ជំរាបសួរនិងស្វាគមន៍អរឡងអ្នកនាងមកកាន់ឆាណែល YouTube Emean TT នៅពេលនេះសូមជម្រាបជូនបច្ចុប្បន្នភាពទាក់ទងទៅនឹងជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយោងតាមផេកផ្លូវការនៃក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាបានបញ្ខោះការពីចាំប៉ុន្មាននាទីមុននេះបានជំរាបជូនទៅដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅក្នុងកម្ពុជា ដែលសម្រាប់ថ្ងៃនេះផងដែរគឺមានករណីជាសះស្បើយ2អ្នកនិងមិនមានអ្នកឆ្លង virus covid-19 ថ្មីនោះទេនៅថ្ងៃទី21ខែធ្នូឆ្នាំ2020กระทรวงសុខាភិបាលសូមជំរាបជូនទៅដល់สาธารณជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ covid-19 នៅកម្ពុជាដែលមានដូចខាងក្រោម មួយស្ថានភាពជំងឺ Covid-19 នៅទូទាំងប្រទេសដែលកត់ត្រម៉ោង7:00នាទីព្រឹកនៃថ្ងៃទី22ខែធ្នូឆ្នាំ2020មានដូចខាងក្រោមមួយអ្នកមានវីរុស Covid-19 ទាំងអ្នកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិជការនិងអ្នកដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តនៅក្នុងប្រទេសគឺមិនមានអ្នកឆ្លងថ្មីនោះទេចា៎ សរុបអ្នកឆ្លងជំងឺវីរុសកូវីដ -19 នៅទូតទាំងប្រទេសកិតតាំងពីដើមរហូតមកដល់ឥឡូវនេះគឺមាន363អ្នកក្នុងនោះស្រ្តី87អ្នកនិងបុរស276អ្នកអ្នកឆ្លងថ្មីគ្មានអ្នកព្យាបាលជាសះស្បើយទូតទាំងប្រទេសគឺមានសរុប347អ្នកក្នុងនោះស្រ្តី78អ្នកបុរស269អ្នកអ្នកជាសះស្បើយថ្មីចំនួន2អ្នក អ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសុវិត11អ្នកស្ត្រី6អ្នកបុរស5អ្នកមណ្ឌលសុខភាពចាក់អង្រេ2អ្នកស្ត្រីម្នាក់បុរសម្នាក់និងមណ្ឌលមជ្ឈមណ្ឌលជាតិប្រយុទ្ធនិងជំងឺរបៃក្នុងហងសិនចំនួន3អ្នកស្ត្រី2អ្នកបុរសម្នាក់សរុបទាំងអស់ចំនួនអ្នកដែលកំពុងសម្រាប់ព្យាបាលគឺមាន16អ្នកក្នុងនោះស្ត្រី9អ្នកនិងបុរស7អ្នក ២ពលរដ្ឋម ien ប្រចាំថ្ងៃនៅថ្ងៃទី21ខែធ្នូឆ្នាំ2020ករណីជាសះស្បើយសរុបចំនួន2អ្នកដែលមានដូចខាងក្រោម1គឺករណីជាសះស្បើយចំនួន1អ្នកដែលពាក់ព័ន្ធតនឹងព្រឹត្តិការសហគមន៍28វិច្ឆិកាស្ត្រីជនជាតិខ្មែរអាយុ32ឆ្នាំមានរអាស៊ីឋានស្្នាក់នៅបរិយលឹមឈៀងហាក់ សង្កាត់វិលស្បើយរាជធានីភ្នំពេញបានសម្រេចឲ្យជាបានជាសះស្បើយដោយទទួលបានលទ្ធផលតែអវិជ្ជមានវីរុសកូវីដ -19 ចំនួន2លើកនឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរ-សូវៀតរាជធានីភ្នំពេញពីករណីជាសះស្បើយចំនួនម្នាក់ជាអ្នកដំណើរចូលមកកម្ពុជាដែលមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា បុរសជនជាតិខ្មែរអាយុ75ឆ្នាំមានអាស្រ័យឋានៈនៅសង្កាត់ផ្សារថ្មីខណ្ឌដូនពេញរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសចិនតាមជើងហោះហើរមកដល់កម្ពុជានៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ត្រូវបានសម្រាកព្យាបាលឲ្យជាសុខស្បាយដោយទៅទៅបានលទ្ធផលទេអវិជ្ជមាន virus covid-19 ចំនួន2លឺកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភិបខ្មែរសុវិតរាជធានីភ្នំពេញខមិនមានករណីវិជ្ជមាន virus covid-19 ថ្មីនោះទេនៅ ថ្ងៃទី21ខែធ្នូឆ្នាំ2020កោលលទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា វត្ថុសំណាក់ដែលនៅស ਾਲ ថ្ងៃទី20ខែធ្នូឆ្នាំ2020ចំនួន23សំណាក់និងវត្ថុសំណាក់ថ្ងៃទី21ខែធ្នូឆ្នាំ2020ចំនួន213សំណាក់សរុបទាំងអស់236សំណាក់ដែលនៅក្នុងចំនួននេះមានចំនួន133សំណាក់ត្រូវបានធ្វើវិភាគដោយទីស្ថានប៉ាសទ័រកម្ពុជានៅថ្ងៃទី21ខែធ្នូឆ្នាំ2020គឺមានលទ្ធផលអវិជ្ជមានវីរុស Covid-19 ទាំងអស់ ដライកនៅសពវត្ថុសំណាក់ចំនួន103ផ្សេងទៀតដែលត្រូវធ្វើវិភាកបន្តនៅថ្ងៃទី22ខែធ្នូឆ្នាំ2020ដោយសពវត្ថុសំណាក់ទាំងនេះទទួលបានក្រោយម៉ោង17:00នាទីល្ងាចនៃថ្ងៃដដែល សរុបអ្នកជំងឺកូវីដ19ដែលរោគឃើញពេលពនតាមដឹងព្រឹត្តិការណ៍សាគម28វិជការពីថ្ងៃទី28រហូតដល់ថ្ងៃទី21ខែធ្នូឆ្នាំ2020នេះមានចំនួន41នាក់ក្នុងនោះស្រ្តី19នាក់និងបុរស22នាក់ដែលនៅក្នុងចំនួននេះក៏មានអ្នកជាសះស្បើយសរុបចំនួន31នាក់ស្រ្តី13នាក់និងបុរស18នាក់ ចាសចឹងពាក់ព័ន្ធទៅនឹងបរិមានសង្ខេបនៃបច្ចុប្បន្នភាពជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជារបស់យើងដែលជាដំណឹងល្អគឺមានករណីឆ្លងថ្មីនោះទេចា៎ហើយមានអ្នកជិះសះស្បាយនេះគឺចំនួន2អ្នកហើយចា៎ស្ត្រីម្នាក់និងបុរសម្នាក់ចា៎ដូច្នេះផងដែរសូមបងប្អូននៅតែរ្សាការពារចា៎អនាម័យនិងថែទាំខ្លួនប្រែនឲ្យបានជាប់ជាប្រចាំដើម្បីរួមគ្នាទប់ស្កាត់ជាមួយនឹងការរីករាលដាលនៃជំងឺ Covid-19 នៅគណៈពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា